ជារៀងរាល់ឆ្នាំប្រទេសកម្ពុជាតែងតែប្រារព្ធព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបអកអំបុកនិងសំពះព្រះខែដែលទាក់ទាញប្រជាពលរដ្ឋជិតឆ្ងាយតាមបណ្ដាលខេត្តនិងភ្ញៀវទេសចរជាតិនិងអន្តរជាតិនានាធ្វើដំណើរមករាជធានីភ្នំពេញដើម្បីចូលរួមទស្សនាកម្សាន្តនៃការប្រណាំងទូកងបណ្ដែតប្រទីបធំៗពីក្រសួងនានានៅក្នុងប្រជាជាតិកម្ពុជាព្រមទាំងការបាញ់កាំជ្រួចរាប់រយដើមហើយក៏មានការប្រគំតន្ត្រីជាច្រើនកន្លែងអមជាមួយនឹងស្តង់លក់អីវ៉ាន់យ៉ាងច្រើនសន្ធឹកសន្ធាប់ទាំងនេះគឺជាទស្សនវិជ្ជាខ្លះដែលបង្ហាញពីសកម្មភាពនៃការប្រណាំងទូកងនៅថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2019ជាថ្ងៃទី2នៃព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបអកអំបុកនិងសំពះព្រះខែយើងឃើញថានៅត្រើយសងខាងនៃមាត់ទន្លេពោពេញដោយប្រជាពលរដ្ឋនិងភ្ញៀវទេសចរយ៉ាងច្រើនកុះករខ្លះឈរខ្លះអង្គុយទស្សនាការប្រណាំងទូកងពីសំណាក់កីឡាករកីឡាការិនីអមជាមួយនឹងទូកងដែលមានក្បូរក្បាច់រចនាប្លែកៗរំលេចនៅពណ៌ទាំងទូកទាំងច្រវាទាំងឯកសណ្ឋានរបស់កីឡាករស្រស់ឆើតឆាយមើលទៅគួរឲ្យចាប់អារម្មណ៍មិនត្រឹមតែប៉ុណ្ណោះនៅពេលកំពុងប្រណាំងអ្នករាំក្បាលទូកងជាមេក្រុមតែងតែស្រែកជ័យឃោសតាមរបៀបរៀងៗខ្លួនដើម្បីបញ្ជាសមាជិកឲ្យខិតខំបន្ថែមល្បឿនស៊ីចង្វាក់គ្នាដើម្បីឆាប់ទៅដល់ទីព្រ័ត្រទទួលជ័យជំនះលើគូប្រជែងទាំងអស់នេះហើយដែលធ្វើឲ្យទាំងខ្ញុំទាំងអ្នកទស្សនាឯទៀតប្រឹងតាមដានស្ទើរមិនចង់ព្រិចភ្នែកពេញពុនរីជាតំណាងគ្រឿងដ៏រឹងមាំត្រូវសិភើរដ្ឋធម្មនុញ្ញដែលជាស្ដាប់គុំដែលជាច្បាប់កម្ពុជារបស់ជាតិម្យ៉ាងវិញទៀតសិភើរដ្ឋធម្មនុញ្ញគឺតំណាងឲ្យអំណាចនៃនីតិបញ្ញត្តិនិងជាបន្ទុំនៃច្បាប់ទាំងអស់របស់ជាតិដែលបានតាក់តែងពិនិត្យពិភាក្សាព្រមទាំងអនុម័តដោយរដ្ឋសភាពន្លឺឈប់ពណ៌រាំងសីគឺតំណាងឲ្យការផ្សព្វផ្សាយនៃច្បាប់ទាំងឡាយដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនិងគោលការណ៍ច្បាប់និងសម្ដេចព្រះមហាក្សត្រីរបស់រាជរដ្ឋាភិបាលជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលសូមព្រះអង្គមានប្រកាយពលមាំមួនព្រះសុខភាពល្អបរិបូរណ៍មានប្រជញ្ញយឺនយូរដើម្បីគង់ប្រថាប់ជាម្លប់ដល់ត្រជាក់ត្រជុំសុខដុមរមនាដល់ប្រជារាស្ត្រទូទាំងព្រះនគររបស់ព្រះអង្គជានិច្ចនិរន្តរ៍តរៀងទៅលោកអ្នកនាងស្ដាប់ពីទីមេត្រីប្រទីបដែលបង្ហាញខ្លួនសន្សំនៅខាងក្រោយប្រទីបក្រសួងព្រះបរមរាជវាំងនិងប្រទីបព្រឹទ្ធសភាគឺជាប្រទីបរបស់រដ្ឋសភាដែលជាអង្គនីតិបញ្ញត្តិនៃព្រះរាជាណាចក្រកម្ពុជាយើងប្រទីបរដ្ឋសភាមានទ្រង់ទ្រាយជាព្រះទីនាំងនាគរាជក្បាល5តំណាងឲ្យអរិយធម៌ដ៏រុងរឿងរបស់កម្ពុជាវិរិយភាពអង្គអាចក្លាហានរបស់ប្រជារាស្ត្រក្នុងការថែរក្សាការពារទឹកដីព្រមទាំងកិច្ចយានុភាពដ៏ឧត្តមឧត្តមរបស់រដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាដែលបានប្រសូតចេញពីការបោះឆ្នោតរបស់ប្រជារាស្ត្រប្រកបដោយឆន្ទៈពុទ្ធនៅចំកណ្ដាលប្រទីបមានអក្សរចរិតពណ៌មាសគឺរដ្ឋសភាឆ្លាក់នៅក្នុងស្រទាប់ផ្កាឈូកតំណាងឲ្យស្ថាប័ននីតិបញ្ញត្តិចំណែកឯផ្កាឈូកគឺតំណាងឲ្យតម្លៃនៃការគោរពចំពោះសាសនាឆត្ររួតតំណាងឲ្យទេវតាដែលមានទេចបារមីស័ក្តិសិទ្ធិមហិទ្ធិឫទ្ធិខ្លាំងក្លាតាមជួយថែរក្សាប្រជារាស្ត្រនិងទឹកដីនៃព្រះរាជាណាចក្រកម្ពុជាយើងទាំងមូលនៅលើព្រះទីនាំងលម្អដោយក្បាច់រចនាស្និតញីទេប្រៀបដូចរុក្ខជាតិដែលមានពណ៌សូមផ្កាផ្លែនិងគួយដែលកំពុងរីករូបរាប់តំណាងឲ្យថារចនាសម្ព័ន្ធគ្រប់ផ្នែកទាំងអស់របស់រដ្ឋសភាដែលកំពុងបំពេញតួនាទីរបស់ខ្លួនយ៉ាងសកម្មក្នុងការជួយពិនិត្យដោះស្រាយបញ្ហាដោយតម្កល់ផលប្រយោជន៍ជូនប្រជាពលរដ្ឋនិងប្រយោជន៍ជាតិធំពិសេសគឺ
ដើម្បីថែរក្សាសន្តិភាពនិងការអភិវឌ្ឍនៅកម្ពុជាសម្ដេចព្រះអង្គម្ចាស់អាយុដំលោកធាទាវលោកលោកស្រីប្រតិបដែលកំពុងបន្លែសន្សំមកដល់វេទិកាកិត្តិយសនេះគឺជាប្រតិបរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រឯកអាកាសនៃព្រះរាជាណាចក្រកម្ពុជានិងជាស្ថាប័នដឹកនាំបញ្ជារួមលើកងទ័ពជើងគោកជើងទឹកជើងអាកាសកងរាជអាវុធហត្ថនិងបណ្ដាកងទ័ពជំនាញនៅក្នុងកិច្ចការពារជាតិរូបសញ្ញាក្រសួងការពារជាតិដែលបានរចនានៅខាងលើផ្ទាំងការពារជាតិបង្ហាញពីស្ថាប័នមួយដែលមានតួនាទីដឹកនាំលើវិស័យនយោបាយការពារជាតិការពារនីតិរដ្ឋនិងការពារសន្តិភាព